ផែនការបណ្ដោះអាសន្នក្នុងការដកចំនួនកងកម្លាំងប្រតិបត្តិការពិសេសរបស់អាមេរិកដែលត្រូវបានដាក់ពង្រាយនៅអាហ្វ្រិកកំពុងតែប្រឈមនឹងប្រតិកម្មផ្សេងៗគ្នាពីអ្នកជំនាញការខាងយោធាអាមេរិកបណ្ដាញសារព័ត៌មាន The New York Times ដបងឡាយបានរាយការណ៍អំពីផែនការក្នុងសប្តាហ៍នេះដោយនិយាយថាផែនការកាត់បន្ថយចំនួនកងកម្លាំងប្រតិបត្តិការពិសេសនេះអាចនឹងកាត់បន្ថយកងកម្លាំងពិសេសនៅទ្វីបអាហ្វ្រិកនេះប្រមាណពី1200នាក់ទៅ700នាក់ក្នុងរយៈពេល3ឆ្នាំខាងមុខនេះប្រធានាធិបតីអាមេរិកលោក Donald Trump បានធ្វើការវាយប្រហារឡើងវិញទៅលើប្រព័ន្ធផ្សព្វផ្សាយកាលពីថ្ងៃពុធដោយបង្ហោះសារលើបណ្ដាញសង្គម Twitter ថាប្រព័ន្ធផ្សព្វផ្សាយមានលក្ខណៈមិនយុត្តិធម៌និងមានគំនិតមិនល្អចំពោះភរិយារបស់លោកគឺលោកស្រី Melania Trump ដែលបានបង្ហាញខ្លួនជាសាធារណៈខ្លះៗចាប់តាំងពីលោកស្រីត្រូវចូលមន្ទីរពេទ្យកាលពីខែមុនមកអង្គនីតិបញ្ញត្តិអ៊ីរ៉ាក់បានបោះឆ្នោតកាលពីថ្ងៃពុធដើម្បីរាប់សន្លឹកឆ្នោតឡើងវិញនៅក្នុងការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភាកាលពីថ្ងៃទី12ខែឧសភាកន្លងទៅនេះហើយក៏នឹងផ្អាកប្រតិបត្តិការរបស់គណៈកម្មការត្រួតពិនិត្យការបោះឆ្នោតនេះខណៈដែលមានការចោទប្រកាន់ពាក់ព័ន្ធនឹងការបន្លំសន្លឹកឆ្នោតការបោះឆ្នោតនេះបង្ខំឲ្យគណៈកម្មការជាន់ខ្ពស់រៀបចំការបោះឆ្នោតឯករាជ្យដែលហៅកាត់ថា IHEC ត្រូវរាប់សន្លឹកឆ្នោតឡើងវិញបន្ទាប់ពីខ្លួនបានបដិសេធម្ដងរួចហើយថាមិនរាប់សន្លឹកឆ្នោតឡើងវិញនិងបដិសេធមិនព្រមដូរថ្នាក់ដឹកនាំគណៈកម្មការនេះដែលមានចៅក្រមចំនួន9នាក់ទេការបោះឆ្នោតនេះអាចរារាំងដល់ដំណើរការបង្កើតរដ្ឋាភិបាលថ្មីមួយនិងធ្វើឲ្យរដ្ឋាភិបាលនិងរដ្ឋសភាប៉ះទង្គិចជាមួយនឹងគណៈកម្មការនេះដែលមានបេសកកម្មប្រតិបត្តិការដោយឯករាជ្យគណៈកម្មការនេះបានបដិសេធមិនព្រមផ្ដល់អត្ថាធិប្បាយនោះទេរដ្ឋសភាបានបញ្ជាឲ្យរាប់សន្លឹកឆ្នោតឡើងវិញនៅមណ្ឌលបោះឆ្នោតទាំងអស់ដែលមានពលរដ្ឋបោះឆ្នោតជិត11លាននាក់អ៊ីរ៉ាក់ស្ថិតក្នុងស្ថានភាពច្របូកច្របល់ចាប់តាំងពីមានជ័យជំនះដល់គួរឲ្យភ្ញាក់ផ្អើលទៅលើលោកមុកតាដាសាទដែលជាអ្នកប្រជានិយមកាន់សាសនាអ៊ីស្លាមនិកាយស៊ីអ៊ីតដែលយល់ស្របជាមួយនឹងពួកកុម្មុយនីចាប់តាំងពីលោកសាទទួលបានជ័យជំនះមកអ្នកនយោបាយរយៈពេលយូរដែលត្រូវបានអ្នកបោះឆ្នោតអ៊ីរ៉ាក់ដែលចង់បានកំណែទម្រង់បង្ខំឲ្យកែប្រែស្នើឲ្យមានការរាប់សន្លឹកឆ្នោតឡើងវិញអគារភ័យដ៏សន្ធោសន្ធើមួយបានឆាបឆេះសន្តាគារដ៏ប្រណិតមួយដែលស្ថិតនៅចំកណ្ដាលទីក្រុងឡុងមួយសប្តាហ៍បន្ទាប់ពីសន្តាគារដែលមានអាយុកាល115ឆ្នាំនេះទើបទៅជួសជុលឡើងរួចរាល់ផ្សែងខ្មៅត្រូវបានគេមើលឃើញហោះឡើងពីសន្តាគារ Mandarin កម្រិតផ្កាយ5នៅក្នុងតំបន់ Night Bridge បន្ទាប់ពីក្រុមការងារពន្លត់អគារភ័យបានត្រូវបានគេទូរស័ព្ទហៅនៅមុនម៉ោង11ព្រឹកក្នុងរដ្ឋធានី Washington ក្រុមការងារពន្លត់អគារភ័យប្រមាណ120នាក់និងម៉ាស៊ីនពន្លត់អគ្គិភ័យប្រមាណ100សំទោសប្រមាណ20គ្រឿងត្រូវបានបញ្ជូនទៅកាន់កន្លែងកើតហេតុនៅផ្លូវ William Street នេះបើយោងតាមការិយាល័យពន្លត់អគ្គិភ័យនៅក្នុងទីក្រុងឡុងមូលហេតុនៃអគ្គិភ័យនេះនៅមិនទាន់ដឹងនៅឡើយទេនេះបើយោងតាមអ្នកនាំពាក្យម្នាក់ទាំងសេវាសង្គ្រោះបន្ទាន់និងប៉ូលីសក៏បានទៅដល់កន្លែងកើតហេតុផងដែរថ្វីត្បិតតែគ្មានការរាយការណ៍ថាមានអ្នករងគ្រោះក៏ដោយនេះបើយោងតាមការិយាល័យពន្លត់អគ្គិភ័យចក្រភពអង់គ្លេសបារាំងនិងអាល្លឺម៉ង់បានស្នើជាផ្លូវការថាក្រុមហ៊ុនអឺរ៉ុបដែលធ្វើជំនួញជាមួយនឹងអ៊ីរ៉ង់ត្រូវរួចផុតពីទណ្ឌកម្មរបស់អាមេរិកដែលនឹងត្រូវដាក់លើប្រទេសអ៊ីរ៉ង់ក្រោយពីអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរសកលលោកបណ្ដារដ្ឋមន្ត្រីនៃប្រទេសនៅអឺរ៉ុបបានឲ្យដឹងថាពួកគេមានការសោកស្ដាយខ្លាំងណាស់
ដែលប្រធានាធិបតីអាមេរិកលោក Donald Trump កាលពីខែមុនបានសម្រេចដកអាមេរិកចេញពីកិច្ចព្រមព្រៀងនេះនៅក្នុងលិខិតមួយដែលចុះកាលពីថ្ងៃច័ន្ទទៅកាន់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកគឺលោក Steven Mnuchin និងរដ្ឋមន្ត្រីក្រសួងការបរទេសលោក Mike Pompeo លិខិតនោះបានសរសេរថាក្នុងនាមជាសម្ព័ន្ធមិត្តយើងរំពឹងថាសហរដ្ឋអាមេរិកនឹងជៀសវាងមិនចាត់វិធានការណាមួយដែលប៉ះពាល់ដល់ផលប្រយោជន៍សន្តិសុខរបស់អឺរ៉ុបនោះទេ America, ប្រទេសសង្ហបុរីបានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសរបស់ខ្លួននឹងធ្វើទស្សនកិច្ចទៅកាន់ទីក្រុងភ្យុងយ៉ាងក្នុងសប្តាហ៍នេះមុនថ្ងៃធ្វើជាម្ចាស់ផ្ទះនៃជំនួបកម្ពុជារវាងមេដឹកនាំកូរ៉េខាងជើងនិងអាមេរិកដែលគេរំពឹងថានឹងនៅតែធ្វើឡើងលោក Vivian Balakrishnan រដ្ឋមន្ត្រីការបរទេសសង្ហបុរីមានគម្រោងនឹងទៅកាន់ប្រទេសកូរ៉េខាងជើងរយៈពេល2ថ្ងៃចាប់ពីថ្ងៃប្រហ័សនេះតទៅសង្ហបុរីមានចំណងតាក់ទងខាងការទូតជាមួយអាមេរិកនិងកូរ៉េខាងជើងលោកប្រធានាធិបតីអាមេរិក Donald Trump និងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un នឹងជួបប្រជុំគ្នានៅក្នុងប្រទេសសង្ហបុរីនៅថ្ងៃទី12ខែមិថុនាខាងមុខនេះសិតាវិមានបានឲ្យដឹងថាកិច្ចប្រជុំកំពូលនេះនឹងត្រូវធ្វើឡើងនៅឯសណ្ឋាគារ Campella នៅលើកោះ Sentosa ជនជាតិដើមអាមេរិកបានអវត្តមានពីការកាន់តំណែងធំៗនៅក្នុងរដ្ឋាភិបាលអាមេរិកប៉ុន្តែរឿងនេះនឹងប្រែប្រួលក្នុងពេលឆាប់ៗនេះអ្នកស្រី Dame Haaland ដែលជាសមាជិកនៃសមាគមជនជាតិដើមអាមេរិក Pueblo of Laguna បានទទួលជ័យជំនះនៅក្នុងគណៈបកប្រជាធិបតេយ្យសម្រាប់ការឈរឈ្មោះតំណាងសង្កាត់នៅក្នុងរដ្ឋ New Mexico ទី1ប្រសិនបើការទូទាយខ្លាយជាការពិតនោះអ្នកស្រីនឹងក្លាយជាជនជាតិស្ត្រីជនជាតិដើមអាមេរិកដំបូងបង្អស់ដែលកាន់តំណែងនៅក្នុងសភាអាមេរិកតំណាងរាជអាមេរិកកាលពីថ្ងៃពុធបានរិះគន់កិច្ចព្រមព្រៀងដែលត្រូវបានគេរាយការណ៍មួយរវាងរដ្ឋបាលលោក Trump និងក្រុមហ៊ុនសារគមនាគមន៍យៈរបស់ចិន ZTE ក្រុមហ៊ុន ZTE នេះរងការប៉ះពាល់យ៉ាងខ្លាំងចាប់តាំងពីសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុននេះកាលពីខែមេសាមកចំពោះការលក់បច្ចេកវិទ្យាអាមេរិកទៅឲ្យអ៊ីរ៉ង់និងកូរ៉េខាងជើងអ្នកស្រី Betty Rosenbaum មានអាយុទើបតែ2ឆ្នាំប៉ុណ្ណោះនៅពេលដែលម្ដាយនិងប្អូនប្រុសរបស់អ្នកស្រីត្រូវគេបញ្ជូនទៅកាន់ជំរំឃុំឃាំងនៅភូមិខាងកើតប្រទេសប៉ូឡូញកាលពីឆ្នាំ1943តាំងពីពេលនោះមកអ្នកស្រីមិនដែលបានឃើញម្ដាយនិងប្អូនប្រុសរបស់អ្នកស្រីម្ដងទៀតនោះទេនាពេលបច្ចុប្បន្ននេះការតាំងពិព័រណ៍បច្ចេកវិទ្យាថ្មីមួយនៅសារមន្ទីរ Yad Vashem ដែលជាសារមន្ទីរប្រល័យពូជសាសន៍ Holocaust របស់ប្រទេសអ៊ីស្រាអែលបានបង្ហាញអំពីលិខិតដ៏មានតម្លៃមួយច្បាប់ដែលម្ដាយរបស់អ្នកស្រីបានសរសេរផ្ញើជូនអ្នកស្រីកាលពីជាង75ឆ្នាំមុនអ្នកស្រី Mariama Diallo នៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយលោកភីសុភាដាជូនសេចក្តីប្រាយសម្រួលដូចតទៅអ្នកស្រី Betty Rosenbaum អង្គុយអានលិខិតមួយជាភាសាហូឡង់ដែលសរសេរដោយម្ដាយរបស់អ្នកស្រីកាលពីសម័យសង្គ្រាមលោកលើកទី2នៅក្នុងផ្ទះអ្នកស្រីនៅអ៊ីស្រាអែលin Fürth te komen maar ja she had a wonderful way of writing and especially ម្ដាយខ្ញុំមានវិធីសរសេរល្អណាស់ជាពិសេសគាត់បានសរសេរថាជូនចំពោះកូនម្ដាយជូនស្នាមថើបរាប់ពាន់ដងដល់កូនអ្នកដឹងទេថាពាក្យថាម្ដាយគឺជាពាក្យពិសេសមួយវាពិតជាពិបាកក្នុងការពោពាក្យនេះឡើងណាស់ប៉ុន្តែម្ដាយខ្ញុំបានសរសេរពាក្យថាម្ដាយនេះឡើងក្នុងលិខិតនេះចំណុចនេះបានធ្វើឲ្យខ្ញុំមានអារម្មណ៍កាន់តែជិតស្និទ្ធជាមួយនឹងគាត់
អ្នកស្រី Rosenbaum ថានៅពេលអ្នកស្រីមានអាយុ2ឆ្នាំអ្នកស្រីត្រូវបានគ្រួសារមួយដែលចិញ្ចឹមអ្នកស្រីលាក់អ្នកស្រីរហូតតរតែសង្គ្រាមបានបញ្ចប់ម្ដាយនិងប្អូនប្រុសរបស់អ្នកស្រីគ្មានសំណាងដោយអ្នកស្រីនោះទេ She deceased in Sobibor ម្ដាយខ្ញុំនិងប្អូនប្រុសខ្ញុំដែលមានអាយុ8សប្ដាហ៍ឈ្មោះ Michael Mark Rosenbaum បានស្លាប់នៅក្នុងជំរំប្រឡាយជីវិត Sobibor សារមន្ទីរប្រឡាយពុជសាស Yad Vashem នៅអ៊ីស្រាអែលបានដាក់តាំងពីពណ៌លិខិតពីសម័យ Holocaust លើកទី3របស់ខ្លួនអ្នកស្រី Yona Kobo អ្នកអភិរក្សនិងអ្នកស្រាវជ្រាវនៅឯសារមន្ទីរនោះនិយាយថាWe have stories of people who were forced to យើងមានរឿងរ៉ាវនៃអ្នកដែលត្រូវបង្ខំចិត្តបែកពីកូនកូនរបស់ខ្លួនដើម្បីជួយសង្គ្រោះពួកគេរឿងរ៉ាវនីមួយនីមួយនិងគ្រួសារនីមួយនីមួយមានលក្ខណៈខុសៗគ្នាហើយការតាំងពិព័រណ៍នេះគឺអាចឲ្យយើងបង្ហាញឈ្មោះរបស់ពួកគេភាពថ្លៃថ្នូររបស់ពួកគេក៏ដូចជារំលឹកដល់ពួកគេផងដែរច្បាប់ថតទុកនៃលិខិតរបស់ម្ដាយរបស់អ្នកស្រី Rosenbaum គឺជាលិខិតមួយក្នុងចំណោមលិខិតសរសេរដៃនិងបានប្រៃសណីទាំង10ដែលសរសេរជាភាសាផ្សេងផ្សេងដែលអាចមើលបានដោយគ្រាន់តែចុចប៊ូតុងមួយប៉ុណ្ណោះអ្នកស្រីថាពេលខ្លះអ្នកស្រីខឹងប៉ុន្តែអ្នកស្រីក៏សង្ឃឹមផងដែរថាអ្នកស្រីគួរតែមានចម្ងល់ច្រើនអំពីសង្គ្រាមនិងរបបណាស៊ី All these years I never asked questions and people should have asked questions អរិយាពេលជាច្រើនឆ្នាំមកនេះខ្ញុំមិនដែលសួរសំណួរអ្វីនោះទេមនុស្សគួរតែសួរសំណួរប៉ុន្តែមនុស្សមិនបាននិយាយនោះទេជាពិសេសគឺអ្នកនៅរស់រានមានជីវិតសម័យសង្គ្រាមបានចប់ហើយហើយពួកគេមិនដែលប្រាប់អ្វីដល់ខ្ញុំនោះទេគ្មាននរណាម្នាក់ដែលខ្ញុំអាចសួរបានទៀតទេដែលចំណុចនេះហើយធ្វើឲ្យខ្ញុំឈឺចាប់ខ្លាំងណាស់កាលពីថ្ងៃទី12ខែមេសានៅក្នុងពិធីរំលឹកខួបនៃការបះបោររបស់អ្នកក្រនៅទីក្រុងវ៉ាសូវីប្រឆាំងនឹងរបបណាស៊ីឆ្នាំ1943អ្នកស្រី Rosenbaum និងប្រជាពលរដ្ឋអ៊ីស្រាអែលទាំងអស់ឈរថ្មឹងដើម្បីរំលឹកដល់ការឈឺចាប់និងជនជាតិជីវិស6លាននាក់ដែលត្រូវបានសម្លាប់នៅក្នុងសម័យ Holocaust ពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងចាប់តាំងពីឆ្នាំ2011ការិយាល័យទទួលបន្ទុកថ្នាំញៀនអន្តរជាតិនិងការពង្រឹងច្បាប់ឬហៅកថា INL នៃក្រសួងការបរទេសសហរដ្ឋអាមេរិកបានឧបត្ថម្ភប្រាក់ជាង9លានដុល្លារដល់ការសាងសង់ដំណាក់ការទី1នៃមជ្ឈមណ្ឌលវឹកវើងប៉ូលីសរួមរបស់កងកម្លាំងសន្តិសុខ Khyber Pakhtunkhwa របស់ប៉ាគីស្ថានការិយាល័យ INL ក៏បានឧបត្ថម្ភឧបករណ៍ដែលមានតម្លៃ1,700,000 ដុល្លារផងដែរចាប់តាំងពីមជ្ឈមណ្ឌលវឹកវើងប៉ូលីសរួមបានចាប់ផ្ដើមដំណើរការនៅខែមិថុនាឆ្នាំ2014មកប៉ូលីស Khyber Pakhtunkhwa ជាង 4,000 នាក់រួមបញ្ចូលទាំងប៉ូលីសកម្ពុជាស្ត្រីជាង100នាក់បានទទួលការវឹកវើនៅមជ្ឈមណ្ឌលនេះកាលពីថ្ងៃទី11ខែឧសភានាយកការិយាល័យ INL នៃស្ថានទូតអាមេរិកប្រចាំប្រទេសប៉ាគីស្ថានលោក Gregory Schiffer និងលោកបណ្ឌិត Mohammad Naim Khan ស្នងការប៉ូលីស Khyber Pakhtunkhwa បានចូលរួមពិធីចាប់ផ្ដើមដំណាក់ការទី2នៃការសាងសង់មជ្ឈមណ្ឌលវឹកវើប៉ូលីសនេះការិយាល័យ INL ជួយថវិកា8លានដុល្លារដល់ដំណាក់ការទី2នៃការសាងសង់នេះលោកនាយក Schiffer ក៏សម្គាល់ថាការិយាល័យ INL និងប៉ូលីស Khyber Pakhtunkhwa សហការគ្នាអស់រយៈពេល15ឆ្នាំមកហើយលោកក៏បានលើកឡើងពីកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងការិយាល័យ INL និងកម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិឬ UNDP ដែលជាដៃគូក្នុងការសាងសង់ដំណាក់ការទី2នេះផងដែរលោកនាយក Schiffer បានកត់សម្គាល់ទៀតថាព្រឹត្តិការណ៍នេះតំណាងឲ្យដំណើរទៅមុខមួយជំហានទៀត
នៅក្នុងដៃគូដ៏យូរអង្វែងរវាងការិយាល័យ INL ជាមួយនឹងប៉ូលីស Khyber Pathumkhwa មជ្ឈមណ្ឌលវឹកវើប៉ូលីសរួមបានចាត់ទុកខ្លួនឯងថាជាមជ្ឈមណ្ឌលនាំមុខមួយក្នុងការផ្ដល់ការវឹកវើដល់មន្ត្រីប៉ូលីសនៅជំនាញនានាដូចជាជំនាញប៉ូលីសសម័យថ្មីជំនាញស៊ើបអង្កេតនិងជំនាញបញ្ជាលោកនាយក Shiffer ថ្លែងថាមជ្ឈមណ្ឌលវឹកវើប៉ូលីសរួមបានជួយប៉ូលីស Khyber Pathumkhwa ឲ្យមានសមត្ថភាពចេះឯកទេសវឹកវើដល់ខ្លួនឯងដើម្បីការពារពេលមានបញ្ហាបន្ទាន់រួមបញ្ចូលទាំងករណីដែលតាក់ទងនឹងអំពើភេរវកម្មផងដែរជិត40ឆ្នាំមកហើយអាមេរិកនិងប៉ាគីស្ថានបានសហការជាមួយគ្នាដើម្បីធ្វើឲ្យសន្តិសុខប្រជាពលរដ្ឋនិងសមត្ថភាពប៉ូលីសនៅទូទាំងប្រទេសប៉ាគីស្ថានកាន់តែមានភាពល្អប្រសើរការិយាល័យ INL ធ្វើការនៅក្នុងប្រទេសជាង90ដើម្បីជួយប្រយុទ្ធប្រឆាំងនឹងឧក្រិដ្ឋកម្មនិងអំពើពុករលួយប្រឆាំងនឹងការជួញដូរថ្នាំញៀនជួយធ្វើឲ្យស្ថាប័នប៉ូលីសកាន់តែប្រសើរឡើងនឹងជួយលើកកម្ពស់ប្រព័ន្ធតុលាការដែលយុត្តិធម៌និងប្រកបដោយការទទួលខុសត្រូវសហរដ្ឋអាមេរិកមានមោទនភាពសហការជាមួយនឹងប៉ាគីស្ថានក្នុងការជួយដល់ប៉ូលីសដើម្បីការពារប្រជាពលរដ្ឋប៉ាគីស្ថានតំបន់អាស៊ីខាងត្បូងក៏ដូចជាពិភពលោកទាំងមូលផងដែរលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានសម្រេចបន្ធូរបន្ថយការជាប់ពន្ធនាគារមួយជីវិតដល់អ្នកស្រីអាលីសមេរីចនសិនដែលករណីប្តឹងផ្ដល់របស់អ្នកស្រីបានចែងអ្នកស្រីឃីមខាដាសៀនវេស្តដែលជាតារាសម្ដែងក្នុងកម្មវិធីទូរទស្សន៍និយាយពីជីវិតពិតអ្នកស្រី Kardashian West បានជួបជាមួយនឹងលោក Trump នៅឯសេតវិមានកាលពីខែឧសភានិងបានជំរុញឲ្យលោកប្រធានាធិបតីលើកលែងទោសដល់អ្នកស្រី Johnson វ័យ63ឆ្នាំដែលត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតចំពោះបទល្មើសគ្រឿងញៀនលោកប្រធានាធិបតី Donald Trump នឹងរៀបចំពិធីទទួលទានអាហារសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមនៅក្រោយថ្ងៃលិចដែលហៅថា Iftar ក្នុងអំឡុងការតមអាហាររ៉ាម៉ាដនដែលមានរយៈពេលពេញមួយខែនេះបើយោងតាមសេចក្តីប្រកាសរបស់សេតវិមានលោក Trump មិនបានរៀបចំពិធី Iftar កាលពីឆ្នាំមុនទេដែលជាការធ្វើខុសពីប្រពៃណីមួយដែលរដ្ឋបាលលោក Clinton បានចាប់ផ្ដើមហើយរដ្ឋបាលលោក Bush និងរដ្ឋបាលលោក Obama បានបន្តក្នុងអំឡុងការឃោសនារកសម្លេងបោះឆ្នោតកាលពីឆ្នាំ2016លោក Trump បានអំពាវនាវឲ្យហាមមិនឲ្យអ្នកកាន់សាសនាអ៊ីស្លាមចូលសហរដ្ឋអាមេរិកហើយបានចុះហត្ថលេខាលើបទបញ្ជានីតិប្រតិបត្តិមួយចំនួនដែលដាក់កំហិតលើចំនួនជនអន្តោប្រវេសន៍មកពីបណ្ដាប្រទេសដែលមានអ្នកកាន់សាសនាអ៊ីស្លាមភាគច្រើនទៀតផងលោក Paul Ryan ប្រធានសភាអាមេរិកកាលពីថ្ងៃពុធបានបដិសេធលើការអះអាងរបស់លោកប្រធានាធិបតីអាមេរិក Donald Trump ដែលថាការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI មានផែនការនឹងឈ្លបយកការលើយុទ្ធនាការឃោសនាបោះឆ្នោតឆ្នាំ2016របស់លោកលោក Trump បានហៅការប្រើប្រាស់អ្នកយកព័ត៌មានរបស់ FBI ដែលបានផ្ដល់ព័ត៌មានលម្អិតនៃបទសន្ទនារវាងលោក Trump ជាមួយនឹងជំនួយការយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកថាជាអ្នកឈ្លបយកការប្រធានាធិបតីខាងគណៈបកសាធារណរដ្ឋរូបនេះបានអះអាងថា FBI បានដាក់អ្នកឈ្លបយកការនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកដើម្បីបន្ទាបតម្លៃជាប្រធានាធិបតីរបស់លោក